Look, Marcos, what a hammer! ត្រង់អាយុ23ឆ្នាំលើទស្សនាការប្រកួតជាបន្តបញ្ជូនមកស្លាប់ខាងឆ្វេងរូស៊ីមាននាទីគ្រប់គ្រាន់ក្នុងការបញ្ជូនមកបង្គោលទី2ឱកាសតែមកន្លែងនេះចូលណារុងកាកាដាគ្រប់គ្រាន់បើនាំមុខបើឲ្យប្រខាត់នេះបាទចង់ចោះត្រង់នៅកន្លែងនេះបែរបានហួយបលីនសុទ្ធយោតែម្ដងអូយបាទនិយាយទៅសម្រាប់ហួយប៉ូលីនបាទស្ទើរតែឱកាសនេះជាឱកាសទី5ហើយបាទបាទពួកកន្លោមកវាគ្រប់លំងដែរជួយទីបែលៀបភេងឆ្កានិកថៃឡឺឲ្យលៀបភេងលៀបភេងលៀបភេងចេបាទរីលៀបភេងជាកីឡាករលោកក្របាទី3នៅនាទីទី89ទីទាំងទីទាំងទីបាទហើយកំពុងតែស្អែងស្ដុំនៅមុខទីនោះគាត់បាក់គ្នាហើយបាទក្របទី4បាទួយផលលីនគាត់បញ្ចូលទីបាល់ពីនៃពេលណាទីបានសម្រេចនៅហួយផលិន2ទល់នឹង0នាទីទី34បាទតែប្រខណ្ឌរីស្វាយរៀងឱកាសកាត់ចូលក្នុងមួយជើងនេះមានសល់ទេ3ទល់នឹង0មិនរតនៈត្រង់នេះទាត់តចូលទីបាទអង្គសំណាងរកមើលឱកាសបញ្ជូនទៅស្លាប់ខាងឆ្វេងកាត់ចូលក្នុងពេលមួយជើងត្រង់នេះបញ្ចូលទីបានសម្រេចបាទក្រុមបាល់ទី5បារីលេផេងជាថ្មីបាទទាត់បញ្ចូលទីហើយក៏មិនបាទអបអសាទរចំពោះក្រុមបាល់នេះដែរបាទដែលជាការគោរពចំពោះបាទខេតជូនបាល់ទៅតំបន់កដាលដែរត្រង់នេះគ្រូថ្នាក់បន្តិចហើយយ៉ាងណាដែរអ្នកចាំទីសិនចាត់តារាចេញមកខោបាល់មួយក្បាលនេះ6ទល់នឹង1បាទតែចេញរបស់អ្នកចាំទីស្រីចន្ទរាបើគេចេញខុសបាទតែពីសម្រាប់ចិត្តបញ្ជូនទៅឧត្តមទាញចូលស្ដាំដើម្បីបំផ្លោងចូលក្នុងយ៉ាងនេះមួយជើងនេះបានល្អមែនទែនសារិតគ្រីយ៉ា1ទល់នឹង0ចលនាចូលទៅក្នុងប្រអប់ឲ្យពេនបញ្ចប់ទីកាត់ល្អណាស់ត្រង់នេះ Rio Fuji រស់ស៊ីបរត់ផុតរតនៈជាអ្នកបញ្ជូនកោងទៅត្រង់នេះ Marcus Haber 3ទល់នឹង1មានរូបទៀតគឺសារ៉េតគ្រីយ៉ានៅចំកណ្ដាលគ្រីយ៉ាជាថ្មីម្ដងទៀតជាខ្សែការពារស្លាប់ខាងស្ដាំការបង្ហាញនៅគុណភាពដ៏អស្ចារ្យរបស់សារ៉េតគ្រីយ៉ានៅថ្ងៃនេះមុនប្រច័នបំផ្លោងរមង្គលទី2ត្រង់នេះមួយក្បាលសារ៉េតគ្រីយ៉ារបានគ្រប់បាល់បញ្ចូលទីដល់ការស្ដាប់ដោយយ៉ាទីសុកយុទ្ធត្រង់ជើងមួយសុកយុទ្ធរកកាសកាត់មកទៅម្ដង2ទល់នឹង0នាទីទី15ជួបបានដោយត្រាក់ត្រង់នៅគ្រីយ៉ាបញ្ជូនដល់គ្រីយ៉ាឱកាសកាត់មួយប៉ះត្រង់នេះទប់មួយ4ផាច់ចូល
action play ល្អមែនទែន38នាទីរបស់ Iago Iago ទីឆ្វេងទៀតហើយ Iago បញ្ជូនបាល់កោងស្រាលៗទៀតចូលក្នុងត្រង់នេះ4 goal នឹង0មានអ្នកចាំតែ2 3អ្នកនៅមង្គលទី2បោះតោងទៅពេលមួយជើងនេះរៈមូនីអាដាម5 goal នឹង0រៈមូនីអាដាមរកបានខាងវិស័យរៀងធ្វើបានយ៉ាងល្អនៅថ្ងៃនេះនៅមុខ5 goal នឹង0ទៅទៀតហើយត្រង់នេះទៅទៀតហើយទៅទៀតហើយអាយ៉ាអូហូយធ្វើបានសម្រេចយ៉ាងល្អទៀតផងមានការរៀបរៀងជាច្រើនលើកច្រើនសារតែណាស់នេះរតនៈលើកចូលមកខាងក្នុងមួយក្បាលនេះអូយមកវិញទៅហើយមួយចោលរបស់កាប៊ីអែលស៊ីវ៉ាចូលក្រៀមបញ្ជូនឲ្យគុណានីតានីលើកបាល់ចូលក្នុងត្រង់នេះមិនផុត Gabriel Silva ចូលនឹង Knob David Taylor បញ្ជូនបាល់មួយជើងវិញចំងាយចូលអានីកឆៃឡឺលើកបាល់ចូលដល់មុនចូលថាមុនក្បាលនេះចូលមួយតនឹង2មួយក្បាលរបស់សារ៉េគ្រីយ៉ាគ្មានសល់ទេរីយ៉ូបញ្ជូនបន្តឲ្យហ្គាប៊ី ហ្គាប៊ីអែល ស៊ីវ៉ា ហ្គាប៊ី លើក ម៉ាកូស វ៉ារ៉ិន ហាម៉ឺ ចូល រាផត់រីស ទំលូសំដេចទីទុំបិចរបាន 109.អូយអាចាប់បានបើមិនបោះមកតម្រង